ยบได้ตะมุตักแชกอู้ฮู้อะไรนั่งยืนตะยบได้ยืนตะมุตักได้ให้แต่ได้ยืนกอดมุตักเลยนะการบองเอ้ยเงือบมุตักบองตามามุตักมาเงือบมาบัดระบุสันอังมุตักอู้ยยะตู่ซับตกเตียนหลกโอ้ยนี่เย้จมูกไหนนะឥឡូវនឹងយើងធ្វើការបិទលម្អឲ្យគាត់សិនណាដើម្បីកុំឲ្យពេលមួយទឹកទៅសើមធ្វើការបិទមុខលម្អគាត់សិនណាហាអូនបិទខបងពីបិទចេះសោះនឹងអញអើយគេទៅមិនដែលមានអ្នកឈឺទេអញជាងវិញពួនមែនឥឡូវនឹងធ្វើការលើគាត់ឡើងអូយជំងឺនេះពិតជាពិបាកថែទាំណាស់តាឥឡូវនឹងគាត់ខានកាប់សក់មកអាចិតតែយើងមកកាប់សក់ឲ្យគាត់ឥឡូវនឹងទឹកព្រមឲ្យប្តីចូលឥឡូវប្តីចូលហើយហ៊ឹមសួរបួបងឥឡូវដល់មកកាប់សក់ហើយសាប៊ូហ្វីលីកយើងនឹងកាប់ឲ្យស្គាល់កាប់ហើយថ្នមថ្នមកាប់សក់នឹងស្នែកាប់សក់នឹងស្នែសាប៊ូហ្វីលីកបងប្អូនណាឲ្យសាប៊ូពពុះច្រើនមែនតែនហ្មងណាឲ្យកាក់ទៅឡើងស្បែកក្បាលយើងឡើងស្អាតមែនក្អាយទេអូនអូនមែនក្អាយទេមែនក្អាយទេមែនក្អាយទេឥឡូវនឹងយើងទៅទន់សក់ឲ្យគាត់ម្ដងឥឡូវយើងម៉ាស្សាថ្នមថ្នមរយៈពេលមួយនាទី2 3នាទីអញ្ចឹងទៅមិនឯក្ដីសួរខ្លួនដល់ម៉ាស្សាឲ្យសួរសួរអីសួរខ្លាំងហ្នឹងទេជាវិញក៏ឲ្យខ្ញុំម្ដងខ្ញុំតោកទៅចុងក្រោយគឺបាញ់ជាមួយនឹងស្ព្រេហ្វីលីកអូខេបាញ់មិនបាញ់ចង់និយាយមកបាញ់ញ៉ាំញីចាអូខេអាយកោមកវិញអូខេបងប្អូនអរគុណចង់ឲ្យសក់ដោះច្រើនខ្ញុំភ្លេចបាញ់ជាមួយ spray fillet